អ្នកខ្លះទៅថាមកពវាហ្នឹងបានធ្វើឲ្យអញមួម៉ៅហ្នឹងគេហ្នឹងធ្វើឲ្យគាត់ហ្នឹងខឹងអញ្ចឹងតែអឺគេហ្នឹងដូចថាមើលទៅវាមិនតំណងនិយាយសម្ដីវាមិនព្រោះកັບកិរិយាមិនសមរម្យគាត់វាមិនត្រូវចិត្តគាត់អញ្ចឹងគាត់មួម៉ៅអាហ្នឹងវាមានន័យថាយើងអនុញ្ញាតឲ្យអ្នកដតីនឹងមកសាងសុកសាងទុកឲ្យយើងឯបើគេឲ្យញឹមដាក់បើគេទៅសើទៅទើបយើងបានសុកបើគេធ្វើអីទាស់ចិត្តយើងមួម៉ៅក្តៅក្រហាយវាអាចដែរថាអារម្មណ៍នឹងមានឥទ្ធិពលមកលើចិត្តរបស់យើងយើងហៅថាអារម្មណបច្ច័យនឹងអឺប៉ុន្តែបើសិនជាឧទាហរណ៍ថាមួយថ្ងៃមួយថ្ងៃយើងក្តៅជាមួយគេរហូតអានឹងគ្រោះថ្នាក់ហើយអឺយើងក្តៅនឹងជួនកាលវាមិនមែនដោយសារគេទាំងស្រុងទេវាដោយសារយើងនឹងវាមានភ្លើងនៅក្នុងខ្លួនយើងហើយគេគ្រាន់តែចេះសាំងមកមកឆ្វាច់ឆេះត្រុលបើគេចង់ធ្វើបាបយើងគេដឹងចំណុចខ្សោយគេនិយាយរឿងថាបិឈឺបន្តិចដេកកើតຕົកបិឈឺបន្តិចដេកកើតຕົកអានឹងគូថ្នាក់ហើយអានឹងយើងអោភ្លើងហើយគេចាំជះសាំងមកហើយអ្នកណាអ្នកកដៅយើងនឹងអ្នកកដៅប៉ុន្តែបើឧទាហរណ៍ថាភ្លើងនៅខាងក្នុងយើងនឹងវាបាត់ទៅជះសាំងមកវាស្ទឹកនឹងឯងវាអត់ឆេះទេដោយព្រះសម្មាសម្ពុទ្ធដែលព្រះអង្គលះបង់នៅកំហឹងលោភៈទោសៈមោហៈភ្លើងនឹងចោលទៅគេជេណាតើគេជេតារឿងទាស់ចិត្តនៅតែរឿងទាស់ចិត្តដដែលវិខុមិនធ្វើតាមអ្នកនេះថាចេះអ្នកនោះថាចុះវាជារឿងធម្មតាអញ្ចឹងប៉ុន្តែព្រះអង្គអត់មានភ្លើងអញ្ចឹងវាអត់ឆេះទេព្រះអង្គនៅតែដោះស្រាយរឿងហ្នឹងនៅតែប្រឈមមុខប៉ុន្តែអត់មានកំហឹងមួម៉ៅទៅជាមួយទេអឺអញ្ចឹងយើងចាត់ទុកថារឿងរ៉ាវក្នុងជីវិតហ្នឹងវាមានពេលខ្លះបានវាមានពេលខ្លះមិនបានមានពេលខ្លះមានបនច្រើនទៅក៏បានស្គមស្កើមានពេលខ្លះបាបឲ្យផលក៏វាធ្លាក់ដុនដាបយើងជីវិតហ្នឹងវាមានឡើងវាមានចុះអញ្ចឹងយើងមានខន្តីយើងមានការអត់ឱនទៅអើយណាស់ហើយរឿងហ្នឹងវាអញ្ចឹងយោគយល់ទៅអឺបដែបដៅទៅណែនាំទៅជួយមកឲ្យបើជួយមិនបានទេអើកម្មឯងឯងទទួលយកទៅអត់មានគំនុំអោបភ្លើងស្ពាយមកជាមួយអេយើងមានបញ្ញាអញ្ចឹងយើងមិនសូវកើតទុកគេគេមិនសូវអុចយើងឲ្យក្តៅទេពីព្រោះយើងវាអត់មានភ្លើងនៅខាងក្នុងអនុមោទនា